ត្រីហ្នឹងគាត់ហ៎ទូត្រីអូអូមកត្រីហាមត់ហ៎មកហាមត់ហ៎ដាក់មកទៀងទៀងបានមួយអានោះហាមត់ទៀតអឺបិទមត់បាទអឺពីឯងឌឿនលើកមកអឺខោទៀតហ៎អានោះហាមត់នេះនិយាយហាមត់ត្រង់ត្រង់ហ៎ទៀងទៀងទៀងអានោះមិនតាមមករហូតដល់អឺអានោះអត់ប៉មណោះគឺអស់គឺអស់ប្រែដាក់ឲ្យតន់ទៅទៀងទៀងលើកលើកលើកមកអឺលើកណាលើកណាណាក៏លើកណាដែរទៅលើកមកទៅអស់មកនេះទៅអស់មកអានេះមកអីទៅអស់ហើយមកវិញហាមមកណោះលើកម៉ាក់ទួយស្ទួយអស់លើអូនស្ទួយអឺនៅត្រៃគេមកត្រៃគេលើឡើងតមកត5ទៀតអហើយតាមមើលតាមមើលទៀតអានឹងអត់ហាមត់ចឹងគឺអានឹងអត់ព្រីអានឹងវាឆ្អែតដែរអានឹងវាឆ្អែតហ្នឹងគាត់ចាប់ចាប់ទៅមកដែរ